ជាការដំណើរប្រាប់តៗគ្នាពីចាស់ចាស់ឲ្យដឹងថាអាបមានកំណើតមកពីមនុស្សស្រីអ្នកដែលរៀនមន្តអាគមគាថាលោកខុសក្រមប្រតិបត្តិក៏បានក្លាយជាអាបទៅ មួយយ៉ាងទៀតបាតាមលោកប្រតិចារមិចប៊ុនបានឯកសារស្ដីពីប្រពៃណីនិងទំនៀមទម្លាប់ខ្មែរឲ្យដឹងថាអាប់មានដើមកំណើតមកពីអ្នកដែលរៀនស្នែមុខលោកថារូបអាប់កំរមានភេទប្រុសណាស់ភាគច្រើនមានតែស្ត្រីស្ត្រីដែលរៀនស្នែមុខនេះលុះបានយូរយូរទៅសើស្នែមុខនេះក៏បានជ្រួតជ្រាបជោគជាំក្នុងខ្លួនស្ត្រីដែលបានរៀននោះរួចក៏បណ្ដាលឲ្យរូបគេខ្លាយទៅជាអាប់ដូចនេះទៅ លោកប្រតិចារបាននិយាយថាប្រលឹងអាបបានសន្ធិទ្ធនៅក្នុងតួអង្គស្ត្រីនោះជានិច្ចកាលប្រសិនបើរូបអាបកើតក្តីខឹងសម្បាអអន់ស្រពន់ចិត្តឬក៏មានការថ្នាំងថ្នាក់ជាមួយនឹងនរណាមួយប្រលឹងអាបនោះនឹងទៅធ្វើឲ្យអ្នកនោះចុកពោះឈឺស្កាត់ឬក៏អាឈានដល់ការបាត់បង់ស្មារតីលែងដឹងខុសត្រូវក៏មានដែរ ចាស់ចាស់បាននិយាយថានៅវេលាយប់ចូលមកដល់ព្រលឹងអាបតែចេញពីទួររូបដើរស្វែងរកស៊ីគំរងស៊ីឈាមកូនកង្កែបហើយអ្វីដែលអាបចូលចិត្តបំផុតនោះគឺឲ្យតែមានផ្ទះអ្នកភូមិណាដែលទៅនឹងសម្រាប់កូនរួចថ្មីថ្មីគឺតែមានវត្តមានអាបលេចឡើងនៅទីនោះជានិច្ចរូបរាងរបស់អាបគេសម្គាល់ត្រង់ថាមានភ្លើងពណ៌ខៀវធំជាងភ្លើងអំពិលអំពែក ក៏ប៉ុន្តែភ្លើងនោះពុំមានសកម្មភាពភ្លឺភ្លឹបភ្លែតភ្លឹបភ្លែតដូចជាអំពិលអំពែកនោះទេវាភ្លឺធ្លោរហូតតែបើកាលណាវាចង់បំបាំងខ្លួនចេញពីឧបសគ្គអ្វីមួយវានឹងពន្លត់ភ្លើងឲ្យងងឹតមួយរយៈនោះសិនលុះសភាពការបានល្អធម្មតាវិញអាប់នឹងបំភ្លឺភ្លើងម្ដងទៀត អ្នកស្រុកខ្លះនិយាយតតគ្នាថាគេបានឃើញអាប់ដែលមានសភាពជាពូវៀនធ្លាក់ចុះប៉ប្រះដីរតេរតាយរីឯភ្លើងខៀវផ្នែកខាងលើជាក្បាលរបស់អាប់អ្នកខ្លះជឿថាពូវៀនពូតាំងរបស់អាប់នោះគឺជាពូវៀនរបស់ស្ត្រីដែលជាតួអាប់នឹងឯងនៅពេលដែលអាប់ដើររកចំណីនៅពេលយប់ឆ្អែតថ្ងៃនោះ ព្រលឹងរបស់អាប់នឹងវិលត្រឡប់ចូលទៅក្នុងខ្លួនស្ត្រីនោះវិញក៏ប៉ុន្តែបើជួបចៃដន្យអាក្រក់ណាមួយដូចជាត្រូវអ្នកស្រុកព្រួតចាត់ឬក៏ជាប់អន្ទាក់ធ្លាក់ក្នុងបន្លាស្អិតណាមួយដកខ្លួនពុំរួចឬក៏ត្រូវគ្រួសារចាប់ចងដោយគាថាណាមួយនោះគេថារូបដែលអាប់សន្ធិទ្ធនៅនោះក៏ធ្លាក់ខ្លួនឈឺស្លាប់ភ្លាមៗតែម្ដងផងដែរ ចាស់ពីដើមនិយាយថាអ្នកភូមិអ្នកស្រុកពិតជាខ្លាចអាបខ្លាំងណាស់បើកាលណាអាបនោះមកក្រកតេញឬក៏ខ្ចីឬក៏សុំរបស់អ្វីមួយគេតែងតែបំពេញតាមតម្រូវការមិនដែលឲ្យអាក់អន់ចិត្តនោះទេព្រោះថាកាលណាធ្វើឲ្យអាបនោះខឹងគេនឹងមកធ្វើទុកបុកម្នេញដល់អ្នកស្រុកមិនឲ្យរស់នៅបានស្រួលនោះទេ ក៏ប៉ុន្តែបើសិនជាអាបនោះត្រូវគ្រូសិលចាប់បានវិញឬក៏អស់អាយុសង្ខារនោះអ្នកស្រុកពិតជានាំគ្នាអស់សប្បាយនិងធូរចិត្តព្រោះថាអស់មានអ្នកបង្ករឿងនៅក្នុងស្រុកភូមិទៀតហើយក្រោយពីបានស្ដាប់នៅដើមកំណើតអាបនិងជំនឿរបស់ប្រជាជនខ្មែរតាក់ទងទៅនឹងអាបនេះតើអ្នកជឿថាអាបពិតជាមានដែរឬទេ នៅទីនេះមិនចង់សម្ដៅថាអស់លោកអ្នកជឿឬមួយក៏មិនជឿនោះទេក៏ប៉ុន្តែគ្រាន់តែចង់ជម្រាបថាតាំងពីសម័យបុរាណកាលរហូតដល់ពេលបច្ចុប្បន្ននេះក៏នៅតែមានជំនឿទៅលើអាបធ្មប់នេះដែរគេជឿថាអាបធ្មប់មានឥទ្ធិពលម្យ៉ាងដែលមានអានុភាពមកលើជីវិតរបស់មនុស្សគេសង្កេតឃើញថាមិនត្រឹមតែនៅក្នុងសង្គមខ្មែរយើងប៉ុណ្ណោះទេដែលមានជំនឿលើអាបធ្មប់នេះសូម្បីតែប្រទេសដទៃទៀតដូចជានៅទ្វីបអាហ្រ្វិក អូស្ត្រាលីឥណ្ឌាឥណ្ឌូនេស៊ីម៉ាឡេស៊ីថៃឡាវជាដើមនៅតែមានជំនឿដូចគ្នានឹងខ្មែរយើងដែរបើតាមអ្នកសិក្សាស្រាវជ្រាវប្រចាំប្រទេសជាច្រើនបានវាយតម្លៃលើជំនឿនេះថាវាមានឥទ្ធិពលមួយផ្នែកតាមរយៈចិត្តសាស្ត្រក្រៅពីនេះជំនឿលើអាបធ្មប់នេះវានៅតែស្ថិតនៅក្នុងភាពអាថ៌កំបាំងនៅឡើយយ៉ាងណាក្តីចាស់ប្រតិចារដែលមានចំណេះដឹងខាងអាគមអមអាមបានមានប្រសាសន៍ថា បញ្ហាអាបធ្មប់នៅស្រុកខ្មែរគឺខុសពីប្រទេសដទៃក៏ប៉ុន្តែលោកបានបញ្ជាក់ថាការចេះនៅវិជ្ជាអាបធ្មប់នោះគ្មានអ្វីជាការប្រសើរដល់សង្គមនោះទេក៏ប៉ុន្តែដើម្បីទប់ទល់នឹងភាពអាក្រក់ដែលតែងតែធ្វើបាបយាយីដល់អ្នកដទៃគេក៏បានរៀនមន្តអាគមគាថាសិលសាស្ត្រដើម្បីជួយសង្គ្រោះដល់ជនរងគ្រោះពីអានុភាពនៃអំពើទាំងនោះ សរុបមកវិញដោយសារបច្ចុប្បន្ននេះវិទ្យាសាស្ត្រមានការរីកចម្រើនឥតឈប់ឈរដែលធ្វើឲ្យការលូតលាស់នៃបញ្ញាស្មារតីរបស់មនុស្សក៏ដូចគ្នាដែលបានធ្វើឲ្យមនុស្សចេះគិតពិចារណារកហេតុផលច្បាស់លាស់មុននឹងជឿទៅលើជំនឿអរូបីផ្សេងៗក៏ប៉ុន្តែទន្ទឹមនេះដែរក៏នៅមានអ្នកគិតបែបអរូបីខ្លះនៅតាមតំបន់ភូមិស្រុកដាច់ស្រយាលមួយចំនួនដែលមិនទាន់ជ្រួតជ្រាបពីវិទ្យាសាស្ត្រនៅឡើយ
Chẳng nạc đây cả đại lực cho chúng nơi trả bộ răn một chúng điệp chút nơi bên ní. Bộ miên chạy tà nà chọn ai sống công vơ tà lập tờ càng ạ tay tà cao với nụ tế còn tài chọn bằng hành ai con khmai dù đang ẩm bị chúng nứa. Nâng pháp bạc thoa đã bắt đồn ta khmai còn ai bắt băng tài bằng nó.